ានេះគាត់មកអរេជាប់ហ្នឹងអត់ជាប់ទេដប់ត្រាំមិនដប់ត្រាំអូយអឺកោចេះឡៃទៅធានដល់ដល់តាចុយមកហុំមកមានអាគារមកទៀតវ៉ាវបត់វែងមកបងក៏ឡានទៅមុខមួយទៀតមុខមួយទៀតមុខទៀតមុខទៀតចូលចូលចូលកមុខចូលឡើងទៀតនេះទៅត្រង់ទៅត្រង់ទាត់ឲ្យម៉ាញ់តួងហើយណាគេគេបងពីរគាត់ទៅប្រយុទ្ធ